មកផែនគូពិសេសនេះហើយជិតដល់ទីរួចជាស្រេចហើយលេខ213សារាយតេជោសែនជ័យរបស់ឯកឧត្តមអគ្គបណ្ឌិតស្ពីកាអូនប៉ុនមរិយរតខ្សែទឹកខាងក្នុងកំពុងតែទទួលបានជ័យជំនះចាទៅលើកម្ពូលអធិរាជត្រៃភពហនុមានសែនជ័យរបស់ព្រះគ្រូសូត្រស្ដាំព្រះនាមជឿនប៊ុនធីមចាខ្សែទឹកខាងក្នុងទទួលបានជ័យជំនះគឺសារាយតេជោសែនជ័យ រាយតេជោសែនជ័យបាទទូកទទួលបានការឧបត្ថម្ភពីឯកឧត្តមអគ្គបាទបណ្ឌិតសភាចាអូនពាន់មនីរតបាទគឺទូកដែលមកពីខ្សាច់កណ្ដាលបាទឯកសន្តានបាទដូចគ្នាតែម្ដងបាទលបឿនអត់ទេបាទដាច់តែម្ដង ខ្សែទឹកខាងក្រៅសារាយតេជោ ឈ្នះទៅលើ សែនជ័យ កំពូលអធិរាជបាទក្រៃភពហនុមានសែនជ័យរាជធានីភ្នំពេញ ចា៎ បាទទទួលបានការឧបត្ថម្ភពីព្រះគ្រូបាទសូត្រស្ដាំព្រះនាមបាទជឿនប៊ុនធីម លោកអ្នកនាងជាទីគោរពយើងខ្ញុំ បានកវ៉ាមហារិទ្ធឯកស្ថានពណ៌លឿងទុកនេះអាចកងគ្នាក្បែរក្បែរគ្នា ក្បែរក្បែរគ្នាជាមួយនឹងអវ័យរៀបត្បូងឃ្មុំចាអរគុណណាស់បងប្អូនក្រុមការងារផ្ទៃទឹកដែលល្វាល្វៃមែនតើគាត់ល្វាល្វៃរំពៃមើលតែបងប្អូនយើងដើម្បីថែរក្សាសវត្ថិភាពជូនបងប្អូនយើងតែមានចន្លោះកន្លែងណាមួយគាត់ចូលផ្លែតតែម្ដង សូមអនុញ្ញាតបន្តធ្វើអត្ថាធិប្បាយបច្ចេកទេសគូពិសេសផែនទី1បាទគូនេះគឺជាគូទី82ខ្សែទឹកខាងក្នុងទូកដែលមានឈ្មោះថាសុវណ្ណពេជ្រគិរីរាជធានីភ្នំពេញដែល ចា ឧបត្ថម្ភ បដូរ ពីសំណាក់ ទៅនៅខ្សែ អាដាម ទឹកខាងក្រៅ ឡៅ វិញហើយ ហន បងប្អូនចាសម្រាប់សវណ្ណពេជ្រគិរីនេះបដូរទៅនៅ អូ ខ្សែទឹកខាង សូមអធិ ក្រៅ ស្ឋានដូរ វិញហើយ ទៅខ្សែទឹកខាងក្រៅវិញបាទអញ្ចឹងខ្សែទឹកខាងក្នុងទូកដែលមានឈ្មោះថាកំពូលពេជ្រទាបាញ់សែនជ័យដែលអញ្ជើញមកពីខេត្តព្រៃវែងឧបត្ថម្ភដោយសម្ដេចពិជ័យសេនាទាបាញ់នៅពេលនេះកំពុងតាបងចាញ់ហើយដែលស្ថិតនៅខ្សែទឹកខាងក្នុងព្រោះសវណ្ណពេជ្រគិរីដែលស្ថិតនៅខ្សែទឹកខាងក្រៅ ទូ ដែលមាន គូនេះ ឯកសណ្ឋាន សូមធ្វើការ ពណ៌លឿង កែតម្រូវគឺទូគូទី83ទេបងប្អូនទូគូពិ 83 សេសទី83ទេ212ទូ អូ លេខ បាទ សម្គាល់212 សូមអធិស្ឋានបាទទូក83អញ្ចឹងខ្សែទឹកខាងក្រៅចៅពេជ្រកុមារបុផាជ្រួយថ្មបាទចៅពេជ្រកុមារបុផាជ្រួយថ្មគឺ បាទចំណែកទូកជាបន្តបាទទូករបស់បាទសម្ដេចវិបុលបាទអឺដែលមានឈ្មោះថាសម្ដេចវិបុលបញ្ញាបារមីមានជ័យបាទទូកនេះគឺទទួលបានការឧបត្ថម្ភពីឯកឧត្តមសុកសុកាននិងឯកឧត្តមសុកពុទ្ធិវុឌ្ឍបាទ ចាបងប្អូនទាំងពីររួមគ្នាឧបត្ថម្ភទូកមកពីខាងគិរីវង្ស បាទហើយ ខ្សែទឹកខាងក្រៅកំពុងមានភាពអីអត់ទាន់មាន ស្រ័យ ភាពទេ ទៅចូលសែនជ័យប៉ះទូកល្បីល្បាញដូចគ្នានេះ ចា អីយ៉ាឥឡូវនេះបាទសម្ដេចវិបុលបញ្ញាបារមីមានជ័យកាលពី2019ចុះលេខ2ទូកហ្នឹង ចា បាទឥឡូវដល់ហើយបាទដល់ទីបាទហើយបាទទទួលបានការឧបត្ថម្ភពីបាទលោកជំទាវអានីសុកអានហ្នឹងបាទសហការបាទ3ថ្ងៃហ្នឹង5លានរៀលហើយលោកជំទាវ បារមីមានជ័យរបស់ឯកឧត្តមសុកសុកាននិងឯកឧត្តមសុកពុទ្ធិវុឌ្ឍ បាទ ចាឈ្នះមួយជើង បាទ ឥឡូវ ឈ្នះមួយជើងឥឡូវមកលេងគ្នាទៀតហើយសម្ដេចវិបុលបញ្ញាបារមីមានជ័យមិនហើយមកលេងគ្នាស្មើគ្នាអីអើយបាទយ៉ាងមិនហើយនេះហេសារ៉ាយទៅចូលសានជ័យអូយខាងក្រៅ ខ្សែទឹកខាងក្រៅបន្តិច ក្រៅឈ្នះបន្តិច ចាមិនបន្តិចមកស្រូវ អូ ចា បាទ បន្តិច សម្ដេចវិបុលបញ្ញាបារមី